បរមនៈនឹងអាវុធហាត់ខុសច្បាប់មួយដើមបានបញ្ជូនទៅកាន់តុលាការកម្លាំងអន្តរាគមន៍បង្ការបង្ការនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានចុះធ្វើកិច្ចប្រតិបត្តិការឃាត់ខ្លួនបានបរមនៈនឹងអាវុធអាការ 47 ក្នុងករណីកាន់កាប់និងរក្សាទុកអាវុធខុសច្បាប់ដោយបានបោះបញ្ជីផ្ទាល់អនុវត្តតាមការណែនាំបញ្ជីផ្ទាល់ពីលោកស្នងការនគរបាលខេត្តបាត់ដំបងក៏ដូចជាលោកស្នងការរងចេតនីទទួលផែនប្រមត្តនអមជាមួយនឹងដីកាបង្គាប់ឲ្យនាំខ្លួនលេខ 7 ខែមេសាឆ្នាំ 2017របស់លោកប៉ងច័ន្ទសុយុទ្ធិរ៉ាព្រះរាជអាជ្ញារងនៃអាយកាអមសាលាដំបងខេត្តបាត់ដំបងនៅថ្ងៃច័ន្ទ 9កើតខែពិសាឆ្នាំចសម្រិតស័កពុទ្ធសករាជ 2568ត្រូវនៅថ្ងៃទី 23 មេសាវេលាម៉ោង 7:30នាទីស្ថិតនៅភូមិបឹងអំពើឃុំបឹងអំពើស្រុករតនមណ្ឌលខេត្តបាត់ដំបងក្រុមអន្តរាគមន៍បង្ការបង្ការបានចុះអនុវត្តតាមដីកាបង្គាប់ខ្លួនឈ្មោះលៀងមករាហៅប្រុសភេទប្រុសអាយុ 31ឆ្នាំ មានទីលំនៅភូមិអូតាទៀកឃុំតាតោកស្រុកសំឡូតខេត្តបាត់ដំបងដែលពាក់ព័ន្ធទៅនឹងករណីអំពើលួចមានស្ថានទម្ងន់តូចកាលពីថ្ងៃ 7 ខែកុម្ភៈឆ្នាំ 2017 ស្ថិតនៅចំណុចភូមិតាសាញត្បូងឃុំតាសាញស្រុកសំឡូតខេត្តបាត់ដំបងបន្ទាប់មកកម្លាំងបានទៅដល់ធ្វើការឃាត់ខ្លួនប៉ពុមនៈទៀតឈ្មោះមុតលីភេទប្រុសអាយុ 31 ឆ្នាំរស់នៅភូមិរំជ័យឃុំស្នឹងស្រុកបណ្ណងខេត្តបាត់ដំបងពាក់ព័ន្ធករណីកាន់កាប់នៅរក្សាទុកអាវុធខុសច្បាប់គ្រាប់បែកមួយគ្រាប់ ក្រៅពីក្រុមអន្តរាគមន៍បង្ការបង្ក្រាបចោរឆាយឆេវបានធ្វើការដកហូតអាវុធមួយដើមម៉ាកអាការ 45នៅបងមួយបច្ចុប្បន្នត្រូវក្រុមអន្តរាគមន៍បង្ការបានប្រកល់ទៅឲ្យការិយាល័យជំនាញដើម្បីរៀបចំសំណុំឯកសារចាត់ការបន្តនៅតុលាការតាមនីតិវិធីចាំដឹងថាមានស្ថានទម្ងន់តោដល់ករណីអ្វីទេពីមុននោះបើតែត្រូវបានសមត្ថកិច្ចតាមចាប់ខ្លួន បាទតែអានេះដោយសារគាត់មានអាវុធជាប់ខ្លួនអញ្ចឹងគាត់រក្សាអាវុធនៅអាវុធច្បាប់ទៅជាប់ខ្លួនអញ្ចឹងធ្វើចាជួនកាលទៅអ្នកខ្លះគាត់អាចជាប៉ពួកក្រុមចោរអញ្ចឹងបាទចាភូមិមានស្ថានទម្ងន់តោជាប់មានឯកការតាមចាប់ខ្លួនអញ្ចឹងអាច